ជំរាបសួរបងប្អូនចាដល់ម៉ោងញ៉ាំលេខនេះកំមុំហើយម៉ោងម៉ានេះម៉ោងឈប់12ជាងណា12:08នាទីម៉ោង12យប់បងប្អូនណាចាហើយការងារគឺជាពេលដែលយើងញ៉ាំលេខនេះកំមុំខ្ញុំញ៉ាំពណ៌ស្វាយញ៉ាំពណ៌ស្វាយដែរបៃតងចាគឺមាន2ពណ៌មានពណ៌ស្វាយពណ៌បៃតងគុណភាពល្អដូចគ្នាបងប្អូនណាចាហើយឥឡូវនេះគឺលេខនេះកំមុំចិត្តនឹងមកដល់សុខស្មែមែនតើបងប្អូនណាចាបងប្អូនដែលបានកក់លេខនេះកំមុំហើយធៀមធៀមទទួលយកផលិតផលកំមុំម្ដងទៀតកំមុំសាជាថ្មីចាសម្រាប់ម៉ាអ៊ំចាស់ចាស់ដែលអស់រដូវមានបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងរាជនីកំមុំពូកែលេខ1កំមុំយើងនៅលេខខ្ញុំនេះប្តីហើយចាខ្ញុំកូន1នេះកូន3កូន3នេះមានប្តីនេះមានប្តីនេះភេទទី3នេះកំមុំនេះកំមុំអ្នកនៅលេខញ៉ាំរាជនីកំមុំល្អមែនតើណាល្អយ៉ាងម៉េចចាគឺជួយបំបត្តិបញ្ហារោគស្ត្រីបំបត្តិបញ្ហាធ្លាក់សធុំក្លិនរមាស់ចាបំបត្តិបញ្ហាធុំក្លិនរមាស់ធ្លាក់សអីហ្នឹងគឺបកកែណាស់រោគស្ត្រីផ្សេងផ្សេងគឺរាជនីកំមុំបកកែលេខ1ចាញ៉ាំជាប្រចាំការពារកុំឲ្យស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងចាអញ្ចឹងញ៉ាំជាប្រចាំគឺការពារថ្ងៃអនាគតកុំឲ្យយើងស្ពតឆ្អឹងឈឺឆ្អឹងឆ្អែងអញ្ចឹងណាចាអញ្ចឹងញ៉ាំរហូតទៅល្អណាស់ការពារកុំឲ្យកើតមហារីកមាត់ស្បូនឲ្យសាច់ស្អាតថ្មីជាងវត្តងាយចាស់ជួយអារម្មណ៍ល្អកុំឲ្យ stress ចាវាជួយបានច្រើនមែនតើជួយកុំឲ្យដើមទ្រូងនេះយាធ្លាក់ឲ្យតឹងណែនឡើងវិញសម្រាប់បងបងស្ត្រីដែលមានស្វាមីហ្នឹងញ៉ាំរាជនីកំមុំល្អយ៉ាងម៉េចមានអីបងគឺឲ្យកំមុំសាជាថ្មីម្ដងទៀតហ្នឹងចាអឺបើសិននិយាយគាត់បំបៅដាស់កូនឲ្យដើមទ្រូងតឹងណែនមូលខ្លំឡើងវិញកុំឲ្យយាធ្លាក់ណោះសាច់ស្អាតបំបត្តិធ្លាក់សអីផ្សេងផ្សេងហ្នឹងទៅម៉ាអ៊ំចាស់ចាស់ដល់អស់រដូវហើយស្ពតឆ្អឹងឆ្អឹងឆ្អែងហ្នឹងហូបរាជនីកំមុំភាសារាជនីកំមុំគឺល្អលេខ1ចាអញ្ចឹងឥឡូវនេះទទួលកក់រាជនីកំមុំបងប្អូនតោះឥឡូវធ្វើម៉េចសម្រាប់ការកក់រាជនីកំមុំអូនបងចង់កក់រាជនីកំមុំធ្វើម៉េចឲ្យល្អយ៉ាងម៉េចបើកក់ហ្នឹងចាបើសិនជាបងកក់រាជនីកំមុំគឺបងទទួលបានប្រូម៉ូសិនបញ្ចុះតម្លៃបងប្អូនណាចារាជនីកំមុំមួយប្រអប់$45បើសិនជាបងប្អូនកក់គឺចុះតម្លៃនៅសល់តែ$35ទេថែមប្រេងប្រឡេរំលែកខ្លាញ់ក្បាលពោះជូនមួយដបចា2ប្រអប់តម្លៃ$90 2ប្រអប់90ហ่าហូបបានមួយខែទៅ2ខែមកប្រអប់45ហូបបានមួយខែកន្លះខែទៅមួយខែហូបបានកន្លះខែទៅមួយខែមកប្រអប់មាន15កញ្ចប់2ប្រអប់ចាហូបបានមួយខែទៅ2ខែតម្លៃ$90បើសិនជាបងប្អូនកក់ចោះតម្លៃជូននៅសល់តែ$65ទេហើយថែមប្រេងប្រឡេសម្រាប់ខ្លាញ់ក្បាលពោះ2ដបហើយប្រេងប្រឡេនោះបងប្អូនដឹងថាប្រកែណាបងប្អូនតាមដានខ្ញុំឡាយគឺដឹងហើយថារឹតស្រក់រឹតស្រក់ឲ្យរឹតត្រូវស្រក់បើរឹតអត់ត្រូវអត់ស្រក់ដែរនិយាយមែនណារឹតត្រូវបានស្រក់រឹតអត់ត្រូវអត់ស្រក់ទេដដែលប៉ុន្តែប្រេងប្រឡេនឹងពេលដែលបងប្អូនទិញទៅនឹងគឺពេលដែលបងប្អូនយកទៅប្រាននឹងគឺយើងនឹងប្រាប់វិធីសាស្ត្ររឹតឲ្យត្រូវណាមួយទៀតការពារសង្វាបាត់សង្វាពូកាលេខ1ហើយពិសេសជាងនឹងទៀតគឺអប់ស្បែកបង្កើតខូឡាជែនឲ្យស្បែកបងប្អូនសណាបងប្អូនដែលអប់ស្បែកដែលប្រេងប្រឡេនឹងគឺស្បែកបងប្អូនស្អាតណាស់ណាប្រេងប្រឡេសាច់ចាំឈ្មោះវាប្រេងប្រឡេសាច់ចាំអប់ស្បែកស្បែកបងប្អូនចាំល្អណាស់ស្អាតល្អណាស់ម៉ត់ល្អណាស់ភ្លឺរលោងល្អណាស់ចាអញ្ចឹងឃើញទេបងប្អូនចំណេញមែនតើប្រសិនជាបងប្អូនកក់រាជនីកំមុំនៅពេលនេះឥឡូវនេះម៉ោងនេះសូមបងប្អូនចូលក្នុងប្រអប់សារទម្លាក់លេខ2ខ្សែហាងទម្លាក់លេខនៅក្នុង comment តែបងប្អូនចូលក្នុងប្រអប់សារទម្លាក់លេខ2ខ្សែទីតាំងឈ្មោះនៅពេលដែលរាជនីកំមុំចូលស្តុកពេលណាបុគ្គលិកនឹងតាក់ទងទៅបងប្អូនភ្លាមអញ្ចឹងបងប្អូនទទួលបានប្រម៉ូសិនបញ្ចុះតម្លៃនិងថែមច្រើនចាអញ្ចឹងសូមបងប្អូនរួមទាំងអស់គ្នាណារាជនីកំមុំចិត្តចូលស្តុកអីចា
តោះឥឡូវនេះដល់វគ្គញ៉ាំរាជនីកំងបងប្អូនមើលហើយហើយធ្វើម៉េចទៅឈាមហ្នឹងឈាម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 អឺគឺយើងណាត់គ្នាញ៉ាំរាល់ថ្ងៃរាជនីកំងហ្នឹងពួកអីចេះវាការពៀមហារិទ្ធមកស្បូនហើយការពៀស្ពតឆ្អឹងថ្ងៃអនាគតវាល្អណាស់វាធ្វើដើមទ្រុងតឹងណែនហើយមួយទៀតសំខាន់បំផុតគឺវិលទៅរកភាពកំមុំម្ដងទៀតហ៎ហើយស្អាតស្អាតក្មេងជាងវ័យសុខភាពល្អចាំការទៀតការពារឲ្យបំបត្តិបញ្ហាអឺធ្លាក់សរ៉ាំរ៉ៃធំខ្លាំងនេះទៀតអញ្ចឹងវាល្អខ្លាំងមែនតើសម្រាប់ស្ត្រីយើងវាជាភេទចំណីអាហារដែលបងប្អូនអាចញ៉ាំបានមួយជីវិតបងណាចំណីអាហាររបស់សុខភាពដែលបងប្អូនអាចញ៉ាំបានមួយជីវិតញ៉ាំដោយទំនុកចិត្តញ៉ាំដោយសុខភាពញ៉ាំដែលដោយសុខចិត្តហ្មងខ្ញុំញ៉ាំសិនហើយសំខាន់ឆ្ងាញ់ជាងបងឆ្ងាញ់ណាស់ដែលមិនអូឈ្ងុយខ្លាំងណានិយាយទៅទទួលទៀមហើយដល់តែជក់ចិត្តហ្មងឆ្ងាញ់អញ្ចឹងខ្ញុំសូមណែនាំបងប្អូនឲ្យកក់រាជនីកុំមកហៅពួកអីវិជ្ជាណៃចាបើសិនជាបងប្អូនអត់កក់ទេប្រម៉ូសិនលើក្រោយអាចនឹងឡើងថ្លៃមកប្រអប់ខ្សែប្រាក់មកអញ្ចឹងបងប្អូនចង់ចំណាញ់បងប្អូនទិញឲ្យហើយខ្ញុំនិយាយមែនណាចាខ្ញុំនិយាយមែនបងប្អូនទិញឲ្យហើយជាពិសេសគឺឈុតតូចពេលដែលចូលស្តុកគ្រប់គ្រាន់ឡើងមានប្រម៉ូសិនជួយបងប្អូនហើយតតែឈុតធំណាតតែឈុតធំបានមានប្រម៉ូសិនអញ្ចឹងបងប្អូនចង់បានប្រម៉ូសិនបញ្ចុះតម្លៃរស់រាន់ទិញឲ្យហើយបងប្អូនណាបន្តិចបន្តិចដាច់បាទមិនយកគាត់ទុកអញ្ចឹងខាតខាតដាក់ទឹកផឹកខែនេះតែអត់ខ្លួនអញ្ចឹងមកត្រឡប់ទៀតមកដល់ទៅចោលក្រអស់ពួកនេះបងប្អូនញ៉េពួកនោះអត់ប្រោះអូថាជាបងប្អូនណារួមនេះជានីកំមទទួលកក់ដើម្បីបានការបញ្ចុះតម្លៃនឹងតាមច្រើនតែតែតែបាយបាយជម្រាបលា